Yeah. So today, people look. Hey. Can you come to net and lose? Hey. No, talk to me about my new នឹងទឹកភ្នែកដែលគ្មានតម្លៃរបស់គេខ្ញុំសំឡឹងទៅមុខកញ្ចក់ខ្ញុំឃើញស្រមោលឡាដឹកមានអារម្មណ៍សែនរងញញឹមមានវិបត្តិផ្លូវចិត្តបើសិនខ្ញុំអាចលើវាចូលលើខ្ជាវាចោលវិញបាននោះពិភពដែលខ្ញុំរស់នៅមិនក្រឡាប់ចាក់ដូចចានញញឹមមានសំនួរនៅកប់ក្នុងខ្លួនឯងខំស្វែងរកចម្លើយខ្ញុំគិតបើខ្ញុំគឺជាអ្នកសួរអ្នកណាគឺជាអ្នកឆ្លើយភ្នែកស្រវាំងខ្ញុំងងុយ ឯងទៀនយកខ្នៃមកកើយខ្ញុំឈឺនៅក្នុងភពអន្ធការពិបាកនឹងជាសះស្បើយខ្ញុំដាក់ក្បាលចូលដំណេកទឹកភ្នែកហើយចេញទៅនេត្រាខ្ញុំមុំមើលនៅក្នុងស្រ័យយំអង្វរដល់ទេវតាមិនបាច់ឆ្វេងដូចជាកូនក្មេងដែលលេងនៅក្នុងមច្ឆាឆាជីវិតដូចជាក្រពកដែលគេលេងបែកក្រឡាធ្វើយ៉ាងណាបើទុកវិបត្តិលើស្មាជាអំរេទោះអ្នកស្រីយំមកកំឡាំងក៏គ្មានអ្នកណារំលែកលើលោកនេះរឿងអាស្រូវ គេឆ្ងាញ់យកមុខជួចជិះព្រោះគេមិនយល់ពីជីវិតក្មេងស្ទៀវក៏ចេះបង្ហូរទឹកភ្នែកលោហិតនេត្រាស្រុតចំមកដូចមិនជឺស្បើកម្មវិជាតិនេះសងតែក្តីសោកដាស់បិទនេត្រាបំភ្លេចពីរឿងដែលឈឺចាប់សំឡឹងមកមេឃពោះសងវេធ្លុបពពកសែងច្រើនប៉ុនសំនៅរឹកកន្លងពីអាដិតសូមអ្នកជួយខ្ញុំពិចារណា ខ្ញុំពោះមកខ្ញុំមកញញឹមប៉ុន្តែថាដើមទ្រូងនេះហើយខ្ញុំនេះស្ទើររត់ហើយចង់វាក់បេះដូងកំពុងតែលោតធ្លាយបែកទៅជាចំណាយធ្វើគិតថាប្លែកវាចំឡៃឲ្យខួរអ្នកវងវីមានមួយដំឡឹងមិនមានដំឡៃនៅសល់តែមួយជីគុណវិធានាទីគេចង់និយាយនេះឲ្យខ្ញុំខ្លាចជាឈួតសំដីខ្ញុំកែងទៅតាមភ្លេងអ្នកណាដែលចង់ប្រកួតពេលយប់យកសពថាគេស្អប់គេកប់ចូលដីពុំបួនហ្វីតព្រោះចាំមិនមើលមានកលយ៉ាណមិត្តមួយណាមានចិត្តមួយជួយជីកមួយណាម
ខ្ញុំមិនអាចនឹងហាមខំទឹកភ្នែកដែលរៀងនឹងក្លៀនចុងបានឡើយ